Tassa Bhagavata Arahato Sama Sambuddhassa Namo Tassa Bhagavata Arahato Sama Sambuddhassa Namo Tassa Bhagavata Arahato Sama Sambuddhassa Namato Ratanatiyassa Vantiami ខ្ញុំបងសូមលើកកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំឧទ្ទិសឲ្យចំពោះគុណនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពសក្ការៈនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងនិងព្រះមន្ត្រីសង្ឃព្រះថេរានុត្តរៈគ្រប់ព្រះអង្គគ្រប់វត្តអារាមដោយសេចក្តីគោរពសក្ការៈ ចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានផងដែរនៅក្នុងថ្ងៃនេះគឺជាថ្ងៃ5កើតខែកដិកឆ្នាំវកអត្តស័កពុទ្ធសករាជ 2560 ត្រូវនឹងថ្ងៃសុក្រទី 4 ខែវិច្ឆិកាគ្រិស្តសករាជ 2016 នៅក្នុងវេលាឱកាសថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពនឹងបានអរិទ្ធនីនៅព្រះធម៌ដែលមកសម្ដែងជាបន្តទៅទៀតដោយការសម្ដែងនៅព្រះធម៌របស់ខ្ញុំប្រកាសអាត្មាភាពនៅក្នុងថ្ងៃនេះគឺបានសម្ដែងមកដល់ខ្សែអត្ថលេខ 113 នៅក្នុងខ្សែអត្ថលេខ 113 នេះខ្ញុំប្រកាសអាត្មាភាពនឹង អរិទ្ធនីនៅព្រះធម៌ដូចជារឿងរ៉ាវរបស់ព្រះកច្ចាយនថែភាគទី 2 ដែលមកសម្ដែងជាបន្តទៅទៀតយើងបានស្ដាប់មកហើយនៅក្នុងរឿងរ៉ាវរបស់ព្រះកច្ចាយនថែលោកគឺជាអេតតកៈអ្នកមាននៅបញ្ញាអាចរំគាយនៅព្រះធម៌ដោយសង្ខេបឲ្យពឹស្ដារបាន បាទនៃតែធម៌ហ្នឹងណាសម្ដែងមកជាគោលខ្លីៗទេប៉ុន្តែព្រះកច្ចាយនថែហ្នឹងគឺណាលោកអាចសម្ដែងណាបញ្យលនឹងឲ្យពឹស្ដារនឹងអាចងាយយល់បានផងដែរណាដូចជានឹងព្រះធេរៈលោកបានសម្ដែងអំពីណាព្រះគាថាក៏ដូចជាព្រះសូត្រនៅក្នុងផតេករតិសូត្រហ្នឹងដែលតេតងអំពីធម៌ ជាអតីតនិងជាអនាគតទាំងដូចជានឹងលោកបានសម្ដែងចំពោះនឹងភិក្ខុទាំងឡាយហ្នឹងណាដូចជាលោកសម្ដែងថាមនាលអវុសោបុគ្គលមិនអាឡោះអាល័យបញ្ចខណ្ឌជាអតីតតើដូចម្ដេចវិញ្ញាណរមែងមិនជាប់ចម្ពាក់នៅក្នុងឆន្ទរាទៀតនៅក្នុងចក្ខុនិងរូបនោះថាអាត្មាអញមានចក្ខុក្នុងការជាអតីតដូចនេះ នឹងមានរូបដូចនេះបុគ្គលរមែងមិនត្រេកអរចំពោះចក្ខុនឹងរូបនោះពីព្រោះវិញ្ញាណនឹងមិនបានជាប់ជំពាក់នៅក្នុងឆន្ទរាទៀតការដែលបុគ្គលមិនត្រេកអរចំពោះចក្ខុនៅក្នុងរូបមានឈ្មោះថាមិនបានអាឡោះអាល័យនៅក្នុងចក្ខុនឹងរូបតែជាអតីតលោកសម្ដែងអញ្ចឹងនឹងមួយទៀតលោកសម្ដែងថាអាត្មាអញមានសោតៈ នៅក្នុងការជាអតីតដូចនេះមានសម្លេងដូចនេះអាត្មាអញមានធានៈនៅក្នុងអតីតដូចនេះមានក្លិនដូចនេះអាត្មាអញមានជីវហានៅក្នុងអតីតដូចនេះមានរសដូចនេះអាត្មាអញមានកាយនៅក្នុងការជាអតីតដូចនេះមានផោតាពៈដូចនេះវិញ្ញាណរមែងមិនជាប់ចម្ពាក់នៅក្នុងឆន្ទរាទៀតនៅក្នុងចិត្តនឹងធម្មមានអារម្មណ៍ដូចថាអាត្មាអញនឹងមានចិត្តនៅក្នុងការជាអតីតដូចនេះមានធម្មមានអារម្មណ៍ដូចនេះបុគ្គលមិនត្រេកអរចំពោះចិត្តនិងធម្មមានអារម្មណ៍នោះពីព្រោះវិញ្ញាណនឹងមិនបានជាប់ចម្ពាក់ទៅដោយឆន្ទរាទៀតការដែលបុគ្គលមិនត្រេកអរចំពោះចិត្តនឹង ធម៌មានអារម្មណ៍ឈ្មោះថាមិនអាឡោះអាល័យ
Allah alaiក្នុងចិត្តនិងធម្មអារម្មណ៍ដែលជាអតីតលោកសម្ដែងអញ្ចឹងណានឹងទៅលោកសម្ដែងបញ្ជាក់ថាមនាលអវុសោទាំងឡាយបុគ្គលមិនAllah alaiនៅក្នុងបញ្ចក្ខន្ធដែលជាអតីតគឺមានសភាពបែបនឹងឯងគឺព្រះកច្ឆាយនដ្ឋាននឹងលោកសម្ដែងដល់និងព្រះទេរៈទាំងឡាយនោះលោកសម្ដែងយ៉ាងហ្នឹងនឹងទៅលោកសម្ដែងទាក់ទងអំពីអនាគតដូចលោកសម្ដែងថាមនាលអវុសោទាំងឡាយបុគ្គលប្រាថ្នានៅបញ្ចក្ខន្ធជាអនាគតតើគិតម្ដេចបុគ្គលតម្កល់ចិត្តដើម្បីការបាននៅរបស់ដែលមិនទាន់បានថានៅក្នុងការជាអនាគតនឹងសូមឲ្យអាត្មាអញមានចក្ខុដូចនេះមានរូបដូចនេះព្រោះការតម្កល់ចិត្តជាបច្ច័យនាំឲ្យបុគ្គលនឹងត្រេកអរចំពោះចក្ខុនិងរូបនោះការដែលបុគ្គលត្រេកអរចំពោះចក្ខុនិងរូបនោះឈ្មោះថាជាអ្នកប្រាថ្នាក្នុងចក្ខុនិងរូបដែលជាអនាគតនឹងលោកសម្ដែងបញ្ជាក់ទៅទៀតថានៅក្នុងការជាអនាគតសូមឲ្យអាត្មាអញមានសោតៈដូចនេះមានសម្លេងដូចនេះនៅក្នុងការជាអនាគតសូមឲ្យអាត្មាអញមានឃានអ្នកដូចនេះមានក្លិនដូចនេះក្នុងការជានឹងអនាគតសូមឲ្យអាត្មាអញមានកាយដូចនេះមានថោតតពៈដូចនេះនិងបុគ្គលតម្កល់ចិត្តដើម្បីការបាននៅចិត្តនិងធម៌មានអារម្មណ៍ដែលមិនទាន់បានថានៅក្នុងការជាអនាគតសូមឲ្យអាត្មាអញមានចិត្តដូចនេះមានធម៌មានអារម្មណ៍ដូចនេះពីព្រោះការតម្កល់ចិត្តនឹងជាបច្ច័យនាំឲ្យបុគ្គលនឹងត្រេកអរចំពោះចិត្តនិងធម៌មានអារម្មណ៍នោះនិងឯការដែលបុគ្គលនឹងមានចិត្តត្រេកអរចំពោះចិត្តនិងធម៌មានអារម្មណ៍នោះហើយបុគ្គលនឹងគឺឈ្មោះថាជាអ្នកប្រាថ្នានៅចិត្តនិងធម៌មានអារម្មណ៍ដែលជាអនាគតមនាលអវុសោការដែលបុគ្គលប្រាថ្នានៅបញ្ចក្ខន្ធជាអនាគតគឺមានសភាពដូចនេះឯងមនាលអវុសោបុគ្គលមិនប្រាថ្នានៅបញ្ចក្ខន្ធជាអនាគតតើដូចម្ដេចនេះគឺលោកសម្ដែងបញ្ជាក់អំពីការមិនត្រាស់ប្រាថ្នានៅបញ្ចក្ខន្ធជាអនាគតទាំងអំបញ្ញមាញ់ខាងលើនោះគឺព្រះកច្ឆាយនដ្ឋានលោកសម្ដែងអំពីការប្រាថ្នានៅក្នុងបញ្ចក្ខន្ធដែលជាអនាគតនឹងទៅលោកសម្ដែងទៀតតើបុគ្គលដែលមិនប្រាថ្នានៅបញ្ចក្ខន្ធដែលជាអនាគតនឹងតើដូចម្ដេចទៅលោកសម្ដែងថាបុគ្គលមិនតម្កល់ចិត្តដើម្បីនឹងការបាននៅបញ្ចក្ខន្ធឬក៏ថារបស់ដែលខ្លួនមិនទាន់បានថានៅក្នុងការជាអនាគតសូមឲ្យអាត្មាអញមានចក្ខុដូចនេះមានរូបដូចនេះនៅក្នុងការជាអនាគតសូមឲ្យអាត្មាអញមានសោតៈដូចនេះមានក្លិនមានសម្លេងដូចនេះឬមាននឹងធានអ្នកដូចនេះមានក្លិនដូចនេះជាដើមនឹងពីព្រោះថាការមិនបានតម្កល់ចិត្តនឹងជាបច្ច័យនាំឲ្យបុគ្គលនឹងលែងត្រេកអរចំពោះចក្ខុនិងរូបនោះការដែលបុគ្គលលែងត្រេកអរចំពោះចក្ខុនិងរូបនោះឈ្មោះថាជាអ្នកមិនប្រាថ្នានៅក្នុងការជាអនាគតនៅក្នុងការជាអនាគតក៏មាននឹងការប្រាថ្នាទាំងឡាយមានសោតៈសម្លេងនឹងជាដើមក្តីក្លិនក្តីធានៈក្តីជីវហាក្តីរស់ក្តីនឹងកាយក្តីផោតតពៈក្តីចិត្តក្តីធម៌មានអារម្មណ៍នឹងទាំងឡាយក្តីដែលខ្លួនមិនទាន់ប្រាថ្នាចង់បានហ្នឹងកាលណាបើបុគ្គលនឹងមានចិត្តប្រាថ្នាថាសូមឲ្យអាត្មាអញមាននៅសោតៈដូចនេះសម្លេងដូចនេះធានៈនឹងក្លិនឬក៏ថាមានជីវហាមានរស់មានកាយមានថោតតពៈមានចិត្តនឹងធម៌មានអារម្មណ៍យ៉ាងនេះមិនឲ្យជាបច្ច័យឲ្យកើតឡើងបានន័យថាមិនប្រាថ្នាទៅទៀតគឺមិនមានបច្ច័យដើម្បីតាក់តែងគឺមិនមានបច្ច័យជាគ្រឿងតម្កល់ទុកបុគ្គលនោះឯងមិនត្រេកអរចំពោះចិត្តនិងធម៌មានអារម្មណ៍មិនជាប់ជំពាក់នៅក្នុងចិត្តនិងធម៌មានអារម្មណ៍មានដំណើរពោលគឺមិនប្រាថ្នានៅចិត្តនិងធម៌មានអារម្មណ៍ដែលជាអនាគតនឹងទៅបញ្ជាក់ថាមនាលអវុសោទាំងឡាយបុគ្គលដែលមិនប្រាថ្នានៅបញ្ចក្ខន្ធជាអនាគតនឹងគឺមានសភាពដូចនេះឯងនឹងទៅលោកសម្ដែងបញ្ជាក់ថាមនាលអវុសោទាំងឡាយបុគ្គលរសេមរសាមនៅក្នុងពុទ្ធធម៌ជាបច្ចុប្បន្នតើដូចម្ដេចលោកសម្ដែងតេតងអំពីធម៌ដែលជាបច្ចុប្បន្នណានឹងទៅលោកសម្ដែងថាមនាលអវុសោចក្ខុនិងរូបទាំងពីរនេះជាបច្ចុប្បន្នវិញ្ញាណរមែងជាប់ជំពាក់នៅក្នុង
ដែលឆន្ទរាគៈនៅក្នុងរូបនិងចក្ខុដែលជាបច្ចុប្បន្ននេះឯងបុគ្គលត្រេកអរចំពោះចក្ខុនិងរូបពីព្រោះមានវិញ្ញាណជាប់ជំពាក់នឹងឆន្ទរាគៈនិងកាលណាបើមិនមានឆន្ទរាគៈទេដែលធម៌ដែលធ្វើឲ្យមាននៅបច្ចុប្បន្នណាគឺចក្ខុនិងរូបហ្នឹងក៏មិនប្រកបកើតឡើងណាកាលណាបើបុគ្គលត្រេកអរចំពោះចក្ខុនិងរូបណាចំពោះចក្ខុនិងរូបហ្នឹងគឺឈ្មោះថាជាបុគ្គលរសេមរសាមនៅក្នុងបច្ចុប្បន្នហ្នឹងគឺថាបុគ្គលនឹងឯងមានចិត្តជាប់ជំពាក់នៅក្នុងធម៌ណានឹងដែលស្ថិតនៅក្នុងអាយតនៈទាំង12ជាដើមក្តីហ្នឹងព្រះអង្គទ្រង់សម្ដែងថាជាធម៌ប្រព្រឹត្តទៅរសេមរសាមនៅក្នុងបច្ចុប្បន្នណាព្រះដ៏មានរូបព្រះអង្គលោកសម្ដែងខ្លីជាគោលខ្លីៗទេប៉ុន្តែព្រះកាយចាយណានថែនោះលោកជាអ្នកធ្វើនៅធម៌នឹងឲ្យពឹស្ដារដើម្បីឲ្យបរិស័ទនឹងឯងងាយយល់នឹងដូចជាលោកសម្ដែងថាមនាលអាវុសោទាំងឡាយយ៉ាងនេះឯងណាគឺថាយ៉ាងនេះឯងហ្នឹងគឺចង់បញ្ជាក់ថាបុគ្គលណាដែលមាននឹងការជាប់ជំពាក់នៅក្នុងឆន្ទរាគៈដែលប្រព្រឹត្តទៅនៅក្នុងរូបនិងចក្ខុហ្នឹងគឺជាបុគ្គលដែលរសេមរសាមបានន័យថាជាពុទ្ធធម៌ដែលរសេមរសាមនៅក្នុងបច្ចុប្បន្ននឹងដូចជាលោកសម្ដែងតទៅទៀតថាមនាលអវុសោទាំងឡាយត្រជីកនឹងសម្លេងច្រមុះនឹងក្លិនអណ្ដាតនឹងរសកាយនឹងផោតាពៈចិត្តនឹងធម្មអារម្មណ៍ដែលរាប់ជាគូទាំងពីរនេះគឺជាបច្ចុប្បន្នវិញ្ញាណនឹងដែលវាជាប់ជំពាក់នៅក្នុងឆន្ទរាគៈដែលនៅក្នុងចិត្តនឹងធម្មអារម្មណ៍នោះឯងបុគ្គលរមែងត្រេកអរចំពោះចិត្តនឹងធម្មអារម្មណ៍នោះពីព្រោះវិញ្ញាណនឹងឯងមានការជាប់ជំពាក់និងប្រព្រឹត្តទៅនៅក្នុងឆន្ទរាគៈការដែលបុគ្គលត្រេកអរចំពោះចិត្តនិងធម្មអារម្មណ៍ជាបច្ចុប្បន្ននោះបុគ្គលនោះឈ្មោះថាជាអ្នកប្រព្រឹត្តទៅនៅក្នុងធម៌រសេមរសាមណានៅក្នុងបច្ចុប្បន្នហ្នឹងណាលោកសម្ដែងថាធម៌ទាំងអស់ហ្នឹងឯងគឺប្រព្រឹត្តទៅដែលមានបញ្ចខណ្ឌណាមានបញ្ចខណ្ឌហ្នឹងគឺជាទីប្រជុំកើតឡើងប្រកបព្រមទៅដោយអាយតនៈទាំង12ជាធម៌ដែលរសេមរសាមនៅក្នុងបច្ចុប្បន្ននឹងទៅលោកសម្ដែងអំពីគោលនៃធម៌ដែលមិនរសេមរសាមនៅក្នុងបច្ចុប្បន្ននឹងលោកសម្ដែងថាមនាលអវុសោទាំងឡាយចក្ខុនិងរូបទាំងពីរនេះនឹងជាធម៌ដែលរសេមរសាមនៅក្នុងបច្ចុប្បន្នកាលណាបើបុគ្គលនឹងឯងកំចាត់បងចោលហើយពូលគឺមានវិញ្ញាណមិនជាប់ជំពាក់មានវិញ្ញាណមិនជាប់ជំពាក់ទៅនឹងឆន្ទរាគៈពីព្រោះតែវិញ្ញាណនឹងឯងមិនត្រេកអរនៅក្នុងចក្ខុនិងរូបហើយវិញ្ញាណនេះក៏បានលះបង់ចោលនៅឆន្ទរាគៈការដែលបុគ្គលមិនត្រេកអរចំពោះចក្ខុនិងរូបឈ្មោះថាមិនរសេមរសាមនៅក្នុងពពុទ្ធធម៌ដែលជាបច្ចុប្បន្នមនាលអាវុសោត្រជីកនឹងក្លិនច្រមុះត្រជីកនឹងសម្លេងច្រមុះនឹងក្លិនអណ្ដាតនឹងរសកាយនឹងផោតាពៈចិត្តនឹងធម្មអារម្មណ៍ទាំងពីរនេះជាបច្ចុប្បន្នតែបើមានវិញ្ញាណប្រព្រឹត្តទៅមិនជាការជាប់ជំពាក់នៅក្នុងឆន្ទរាគៈនៅក្នុងចិត្តនិងធម្មអារម្មណ៍ជាបច្ចុប្បន្ននោះឯងបុគ្គលមិនត្រេកអរចំពោះចិត្តនិងធម្មអារម្មណ៍ដែលជាបច្ចុប្បន្នពីព្រោះវិញ្ញាណនឹងមិនជាប់ជំពាក់នៅក្នុងឆន្ទរាគៈការដែលបុគ្គលមិនត្រេកអរមិនជាប់ជំពាក់ចំពោះចិត្តនិងធម្មអារម្មណ៍ហើយឈ្មោះថាជាបុគ្គលដែលមិនរសេមរសាមមិនរសេមរសាមគឺចង់សម្ដៅថាជាធម៌មិនធ្វើឲ្យម៉ងសៅនៅក្នុងបច្ចុប្បន្នគឺមានសភាពយ៉ាងនឹងឯងដូចជាព្រះកាចាយណាថៃលោកបានសម្ដែងមកហើយនៅក្នុងគម្ពីរបរមត្ថទីបនីក្តីខតកនិកាយក្តីមនោរតពរនីជាដើមក្តីក៏មានសម្ដែងពិស្ដារដែលទាក់ទងច្រើននៅក្នុងរឿងរបស់ព្រះកាយណាថានឹងដែលទាយរាយនៅសេចក្តីនឹងឲ្យបរិស័ទនៅក្នុងការនោះថានៅក្នុងឧចេនគរនឹងព្រមទាំងព្រះថេរៈទាំង7រូបដែលធ្វើដំណើរទៅតាមព្រះកាចាយណាថានោះគូមាននៅនឹងការដឹកនាំនៅពុទ្ធបរិស័ទនៅក្នុងការនោះនឹងឲ្យជាអ្នកជ្រះថ្លាច្រើននឹងបួសច្រើននឹងនៅក្នុងឧចេនគរនឹងគឺជាអ្នកបរិបូរទៅដោយសម្ពត់ការសាវក
nâng bạn ấy là sống bố thật đòi và xong hay là trong kia lúc đại đến nâng có phụ bị khó tầng lai thế bê để bạn làm được hiệp sách ở ba bè cả cha và nam thái nâng hơi của bạn ạ là một tình yêu thế ó nâng thả bè cả cha và nam thái nâng cứ chuyện nẹt tia đi nơi xịt cái đây nâng nơi phần thua ở bữa đá nâng bàn nâng áo bò để xa nâng sạp bàn nâng chẳng bê lúc đại đến nâng bè cả cha và nam bê để lúc bàn sống đàn chống của bàn cho tự coi bè sầm hà sầm bột nâng có thoại bằng cung vọng nâng cùi nước nông ti đỏ xong cua nâng hơi có bàn cạp tu bè sầm hà sầm bột tha bột bật vọng đòi chậm rãi vọng trong sầm này nữ tây na đau sầm khép mình toàn bàn cha trong lại đòi phước đa là lái nè cứ vọng trong bàn niệm môn trên tử đằng phần tay bè ca cha và nam thái lúc chuyện nhẹ men nữ thoay mót đo phủ cai ai còn kia riêng nơi xịt đây ao phước đa bàn nè cứ thả lục nâng cứ chỉ đẹp chạy nè nơi vật thô nâng đo sẵn khai đo bò để sát tầng lai nâng nè na đại miên nữ nè bàn nhà chặt liê chạy nơi vật thô ở bư xa đôi chỉ bè cả chai và nạp thai nâng cứ nè mình miên nô tê nâng sống bay ra vọng tôn sống đành nè sẵn khai khay lục dọc tên sống đành bư xa nâng bay oi nâng bò để sát nâng bàn vua nâng hơi bậc phụ bị khó tầng lại tầng của bàn cạp tu đọc bè đồ miên của việc thả bọc bạch vọng đo chậm rãi thoa tầng lại đại vọng trôn sụm đầy màu khơi chiều cô nâng khay đại mình toàn bò để dài bè ca cha dẫn đàn thai lục chạy đồng lệch từ bờ thua nụ anh ảo bư xa nâng đỏ xong cu đỏ bò để sát chỉ nẹ tự tu dọc ban nâng chân thả ọt bị bè đồ miên của việc bố cứ bè đồ miên của việc mình nữ là cứ nữ nông là ôi trên đợt cô cái đấy là cứ miền bè ca cha dẫn đàn thái chuyện nè sống đây nơi bờ thua đâm bày ở bư xa nâng tờ tụ bị khó tầng lại bàn cạp tu thả bỏ bạch vọng đo chậm rán nè bè ca cha dẫn đàn đồ miên ở dụ này bàn chay nơi dịch đây đòi ca rạc tiền lại đòi bọt bầm trang thiên chuyện nè nâng đo bỏ buộc trong vọng bàn chùa cho bà nâng tự lực nông bê nụ đá bè đồ miên bục hiện nâng vọng trùng tra tham mình yêu bị khó tầng lại các cha dẫn nạn ni anh cử chi bệnh định chuyện nẹ miền và nhà tràn và sân bãi nẹ tầng lại su mình chuyện dịch đầy nốt chồng cô tờ tha cốt nó có đo sai nơi dịch đầy nốt tam tụi non đài các cha dẫn nạn khai nâng lột bàn đo sai dàng lột đá nâng dịch đầy phía sắp tiếng ở bào mà nâng của miền nâng sự hiệp đôi chỉ các cha dẫn nạn khai nâng bàn sầm đài màu khai đến từ được lòng về nốt đại trên bộ phụ bị khó tận lai trên nè ban đạp nè về đại về đầu viên của phía bọn nè trong ban sầm đai thay bà sân chỉ đằng cả trai dẫn nạn thay lâu sầm đai dạng đi hái nè sống bay thật hà quất nó còn viên ca sầm đai dạng đi đòi lực sở sao tha ca dẫn nạn thay đằng anh cử chỉ mình định bộ phụ bị khó nó men chất ri cây ó nè chúng cô về đầu viên của phía nâng nè từ nè bệ đồ miên mà viện nâng vào ông tuông sầm đáy tiệt tuông ông pi nâng mệt thuộc phần đi cả sốt cái đây ca cha dẫn nạn phải ra sốt cái đây và ra nâng dẫn nạn sốt đấy nâng ao chịu mua là hết kia đại vào ông tuông cuồng vật hấp lực nâng quạt trên tập phân nâng hai của vào ông tuông sầm đáy nè đâu phải thua prom chẳng bàn tay nè tăng lừ bè ca dẫn nạn thái nộp nông chậm nào này bò để sát nâng tục chỉ đồng này đọc ở xa chiêng bị khó chẳng lái chỉ sao vậy là bao bóng chỉ nẹt chạy nơi thua đo sẵn khép ao bư xa bàn nâng đôi chìa nâng men bà lây lục sống tài tha ê tạc tẹt keng thị cờ vi mẹ xa và ca năng thị khẩu năng sang cặp tê là phía sẽ ta xạ vật tha rê là thăng vị vẹt chân ta năng dạy tỷ tiếng mà ha ca trai và nào nâng từ mình này thà mình theo bị khẩu tương lai ca mà ha ca trai vậy này chỉ nè vào xa chiêng bị khẩu tương lai đai chia xa vẽ ra ba tật hạt cột này khang nè chạy đời thua đo sầm khách ao bự đà bàn
nâng bồ cứ bàn tầng chay nâng bật thô ao bức đá đào bò để sát chấm nông sản hạt của bàn ảnh chân côn sầm bát rồi bỏ cả chai dẫn nạn nít cao tổng bị bẹt xa đá để bỏ trộm bàn lơ tầm cao tay tăng là hai nông sống bay tay sợ cắt theo và riêng nông của lục miền ca cổ rục nè lơ tầm cao đại thiên nông đôi chỉ dương bàn sạp đường ra nông ông pi là bè cái chai dẫn nạn hai nông lục bàn bè đồ miền đồ biết ông tuồng cuồng được nông quạt bọc bì ram tên được nông bề đầu nó cứ ông tuồng cuồng được hàng nông vào xa hàng cáo mà nó này và xa tại đó mỹ kia đẹp miền đàng vô cứ mỹ kia sẽ thấy được ai bàn tay cái chai dẫn nạn nó cứ lục nơi ai quan tay chôn ở bọt nọ này cứ chạy này rồi cả tiêu ở đâyทั้งtôi sẽ đây cổ rộp chùm bua đừng bè cái dẫn nạn thai nó thân bộ phụ bị khổ đẹp lai nó nè miền ca trận này tiền nâng cứ miền sầm đại màu khái thế lực nồng là sai ăn nàng lệ mùi rồi đọc pi tiền là nâng cứ bàn sầm đại màu khái tẹt tô còn pi sạch cạn tiêu ở đây đại miền nâng ca cổ rộp nâng sầm bay tay nâng bộ phụ tiêu ở đa từng lai mình đu từng lai đổi trơn thế lực nồng là quạt bọc bìa ram lục không ca lúc từ miền nước sạch đây là tệ o sợ bài ri pi để khơi nằm ca chai và nặng nắng lục đi muộn màu nằm sợ cạn tiểu đi trôi tới bạch vào ba chân tới ca sợ nặng tục áo thế nó rương thao nên nằm đại biệt được viên được việc của ông tuồng sập tay một hai thế lực nông cầm pi thò một bọtทั้งđể chạy tôm cầm pi nằm dìa sân thì dìa nị nằm để chạy tôm từ nằm bọc cua nẹt ngọc đồng ngọc nằm ẩn tri nằm po cứ đại chuyện nẹt miền nằm ẩn tri ngọc đồng ngọc đôi chỉ say đại nhây xa đã thấy nằm phật vơ nó riệp hơi trong sống bay tay mà nốt nằm tiêu bả đa tiền lái nàng coi được men nâng sợ lanh bình chất nâng Trung Quốc các trai giờ nạ nâng đại lâu chuyện nẹt lẹ bằng hai nữ nâng a sợ vẹt tiền lái chuyện nẹt miền chất nâng thứng nè mình nhọt nâng tiêu việc phải ta sạ nó bạn đây là sống bay tại tiêu bả đá nâng mà nốt tiền lái nâng ánh nàng coi được men sợ lanh nè đào bè thế rạc đây chuyện nẹt miền nâng ẩn tri nè sự cốt sự cung nâng ẩn tri ngọc đồng ngọc hơi tên nâng tao khả nâng lúc sầm đánh chạy tuồng ông pi ẩn tri ní cứ nè ẩn tri tương lai để miền cha con tri chia đam nâng miền sao tân tri chia đam tiên tài nâng bộ phật tứ na đầm bay nè dịch đây ngọc đồng ngọc nè bộ phật tứ nâng đầm bay thưa ảo o tư này nâng a sợ vẽ thưa o tư nữ nâng ria kia tì cái lai mình ao cao miền láng nâng đòi miền ẩn tri để chặt con trí khẳng đám nè tại là bộ cua nên anh ban chùm rét hai đỏ bò để chọn vì pro tha được trong ẩn tri chẳng lái miên này thì chia chùm mong ẩn đàn cải chất rồi bao bị khổ na đai chỉ nét đo được ca sau được ngon chia ẩn tri để luôn ban tu miên lọ hai ban đó từ là ca Obama đôi chia sẻ để ni xa là thầy nâng ánh ban nâng tu miên ban Phật phơn ỏi là miên sự hiệp là cua đo ca pra ban nó vô từ là Phật phơn ỏi là miên là sự hiệp điệp xa nâng chùm bùa nâng xe ảnh chia này nâng trong khi được biết đủ miên đủ kia và ông trung sầm đai nó bật thua nâng dàn định nó bo để sát tương lai của ao po sao xa tụ ca nâng hai miền chun chỉ trao đừng đo nâng sao ta phát từ phó nâng vì pro tay nâng sẽ đây là ó đến tờ bo nâng bè sầm a sam cột cái đây bè cá chai giả nặng hai cái đây để lô ban và crypto nâng ao chia phải giao tiền đào nâng phục vụ đây mà nô tương lai nhang phải giao tương lai ở cao miền nâng tới được nông ca nâng nọ đa thiên phật khả ha tương lai của ban nâng bo để bô ban và cọt lang thêm được nông công là ôi Jenny là cô ôi Jenny nâng ai tên nâng thời nâng bè các trai dẫn nặng nâng để lục ba đi môn mọc ở pi là nâng nông môi chmua tha bạ bạn tạ nơi ai krong chmua tha cậu rọ rẹt
ខរៈទាំងនៅក្នុងដែននិងអវតីជនបទហ្នឹងក៏នឹងមានការទំនុកបំរុងច្រើនផងដែរនឹងអំពីណាឧបាសកម្នាក់ដែលឈ្មោះថាសោណៈកុដកណ្ឌៈนั่นគឺជាឧបតារបស់ព្រះកាចាយណៈនឹងមានបំណងបងប្រាថ្នាចង់បួសដែរនឹងក៏បានត្រឹមតែបព្វជិជាសាមណេរទេមិនអាចនឹងឧបសម្បទាជាភិក្ខុបាននឹងពីព្រោះថានៅក្នុងដែនអវន្ត័យជនបទនឹងនឹងអត់មានភិក្ខុដែលជាគណៈទេអត់មានភិក្ខុដែលជាគណៈនឹងបានន័យថានឹងខ្វះនៅភិក្ខុណានឹងអញ្ចឹងទៅក៏នឹងសោណៈកោដេកណ្ដៈហ្នឹងគឺលោកបួសបានត្រឹមតែនឹងសាមណេរទេនឹងឧបាសកនឹងដែលបួសជាសាមណេរហើយរងចាំរហូតដល់3ឆ្នាំទៅបានឧបសម្បទានឹងការដែលនឹងព្រះសោណៈកោដេកណ្ដៈនឹងបានឧបសម្បទាជាភិក្ខុហើយនឹងក៏មានបំណងដើម្បីនឹងចូលទៅគល់ព្រះសម្មាសម្ពុទ្ធនឹងទៅថ្វាយបង្គំលាព្រះឧបជានឹងគឺព្រះកាចាយណៈនឹងពេលនោះនឹងក៏ព្រះថេរៈលោកពោលថាណែសោណៈប្របីពេកណាស់អ្នកទៅនឹងក៏ចូលទៅចោះនឹងហើយក៏នឹងព្រះកាចាយណៈនឹងក៏បានផ្ដាំសួរសុខទុក្ខផងដែរទាំងការដែលនឹងបើបានថ្វាយបង្គំព្រះនឹងសម្មាសម្ពុទ្ធរួចហើយនឹងក៏បាននឹងទូលសូមឲ្យព្រះសម្មាសម្ពុទ្ធនឹងដោះស្រាយចំពោះពុទ្ធបញ្ញត្តិទាំងដែលខ្វះខាតនៅក្នុងដែនអវន្ត័យជនបទហ្នឹងណាប្រមាណ5ខផងដែរនឹងពីព្រោះថាព្រះកាចាយណៈថៃហ្នឹងគឺណាលោកបានញ៉ាំងនៅពុទ្ធបរិស័ទទាំងឡាយនៅក្នុងឧចេនគរឲ្យជ្រះថ្លាហើយហ្នឹងគឺលោកបាននិមន្តទៅអវន្ត័យជនបទវិញនឹងហើយក៏នឹងនៅក្នុងគណៈដែលនឹងសោណៈបានមកគល់ព្រះដ៏មានវិភៈទាំងបានទូលសួរអំពីពុទ្ធបញ្ញត្តិដែលមានការខ្វះខាតនៅក្នុងអវន្ត័យជនបទ5ខក៏នឹងខទី1ហ្នឹងគឺនៅក្នុងដែនអវន្ត័យជនបទហ្នឹងមានភិក្ខុតិចសូមឲ្យព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតឧបសម្បទាដោយនឹងគណៈសង្ឃតិចជាង10រូបណានៅក្នុងគណៈនោះទាំងព្រះដ៏មានវិភៈព្រះអង្គក៏អនុញ្ញាតតាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យឧបសម្បទាណានៅក្នុងបច្ចន្តជនបទដោយមានភិក្ខុជាគណៈហ្នឹងត្រឹម5រូបបាននឹងពីព្រោះថានឹងដូចជាយើងសពថ្ងៃហ្នឹងទៀតនៅតាមជនបទហ្នឹងគឺភិក្ខុក្រហ្នឹងទៀតដូចជានឹងវត្តខ្លះហ្នឹងភិក្ខុមានតែ1មានតែ2អញ្ចឹងទៅនឹងសម្បូរទៅសាមណេរហ្នឹងហើយណាភិក្ខុសម្បូរច្រើនហ្នឹងគឺតាមនឹងទីប្រជុំជនដែលដូចជានៅណាក្នុងណាទីក្រុងនៃខេត្តឬទីក្រុងនៃប្រទេសហ្នឹងដូចថានៅភ្នំពេញយើងហ្នឹងគឺសម្បូរភិក្ខុច្រើនដែលមកវត្តហ្នឹងក៏នឹងរហូតដល់20 30នឹងទៅតាមវត្តខ្លះដែរទាំងវត្តខ្លះហ្នឹងក៏នឹងភិក្ខុហ្នឹងមានដល់ទៅ700អង្គទៅសាមណេរមាន4 5អង្គដល់20អង្គចឹងទៅទៀតនឹងតាមវត្តហ្នឹងសម្បូរភិក្ខុវិញទៅនៅតាមនឹងទីក្រុងនឹងផ្លៃទៅតាមជនបទគឺខ្សត់ខ្សោយនឹងភិក្ខុណាស់ទៀតនឹងបើបានបុភិក្ខុហ្នឹងប្រហែលមកភាសាពីភាសាអត់បានចេញទៅសិក្សាធ្វើអាសិក្ខាវិន័យនៅណាទេហ្នឹងក៏លាចាកសិក្ខាបទអញ្ចឹងទៅទៀតណែនឹងខទី1ទៀតតទៅអំពីសំណួររបស់ព្រះសោណៈទៀតហើយដល់សំណួរទី2ហ្នឹងលោកបានសួរថានៅក្នុងដែនអវន្ត័យជនបទមានផ្ទៃដីណារដិបហ្នឹងអត់ស្មើទេលំបាកនៅក្នុងការនិមន្តទៅមកសូមឲ្យព្រះអង្គទ្រង់អនុញ្ញាតនៅស្បែកជើងយ៉ាងទៅព្រះដ៏មានវិភៈទ្រង់អនុញ្ញាតតាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតនៅស្បែកជើង4ជាន់ឡើងទៅណាស្បែកជើង4ជាន់ឡើងទៅនេះគឺចង់ថាសំដៅទៅដល់ណាតំណជើងដែលអាចប្រើប្រាស់នឹងដែលណាមិនមែនជាតំណជើងដែលធ្វើណាតែមួយជាន់ណាប៉ុន្តែមានកម្ពស់ខ្ពស់ណានឹងគឺបានន័យថាដាក់តម្រៀបគ្នានឹងជាច្រើនជាន់នឹងចឹងទៅទៀតហ្នឹងហើយនឹងទី3ហ្នឹងគឺព្រះសោណៈលោកបានសួរថានៅក្នុងដែនអវន្ត័យជនបទហ្នឹងប្រជាជនជាច្រើនមានទំនៀមទម្លាប់និយមងូតទឹកជានិច្ចនិងប្រកបដោយសេចក្តីស្អាតហ្នឹងពីព្រោះទឹកនិងព្រោះហេតុនោះសូមព្រះអង្គទ្រង់អនុញ្ញាតហ្នឹងពីព្រោះថានៅក្នុងក្រុងហ្នឹងគឺណាប្រជាជនគេចូលចិត្តស្អាតណាអញ្ចឹងគេមួយទឹករាល់ថ្ងៃជានិច្ចកាលអញ្ចឹងទៅ
នឹងទើបក្នុងគណៈពេលនោះព្រះអង្គទ្រង់បានអនុញ្ញាតថាមនាលភិក្ខុទាំងឡាយគាត់ថាគាត់អនុញ្ញាតឲ្យងូតទឹកបានជានិច្ចនឹងពីព្រោះថានៅក្នុងពេលដែលព្រះអង្គទ្រង់បញ្ញត្តិនៅសិក្ខាបទវាប៉ះពាល់ដល់សត្វទៅបើយើងមុជទឹកទៅវាប៉ះពាល់ដល់សត្វនៅក្នុងស្រះនៅក្នុងទឹកពាងអីជាដើមក្តីនឹងទៅម្ដងក្រោយនឹងទៀតក៏នឹងព្រះអង្គទ្រង់អនុញ្ញាតទៅតាមតំបន់នឹងទៅតាមតំបន់ទៅតំបន់ហើយវាក្តៅខ្លាំងវាស្អកខ្លាំងអីជាដើមក្តីហ្នឹងសម្បូរទៅដោយធូលីហុយប៉ះអីជាដើមក្តីព្រះអង្គទ្រង់អនុញ្ញាតដូចជានៅក្នុងដែនអវន្ត័យជនបទហ្នឹងព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុទាំងឡាយមុជទឹកជានិច្ចជារៀងរាល់ថ្ងៃបាននឹងពីព្រោះថានៅក្នុងទីក្រុងហ្នឹងគេចូលចិត្តស្អាតទេហ្នឹងទៅព្រះអង្គទ្រង់អនុញ្ញាតឲ្យអាចងូតទឹកបានជានិច្ចកាលទៀតហ្នឹងហើយដល់ចំណុចខទី4ទៀតខទី4ហ្នឹងគឺសំណាក់នឹងបានទូសួរថានៅក្នុងដែនអវន្ត័យជនបទមានកម្រាលស្បែកទាំងឡាយមានស្បែកពពែស្បែកជៀមស្បែកម្រឹតនឹងសូមព្រះអង្គទ្រង់អនុញ្ញាតផងពីព្រោះថានៅក្នុងដែនហ្នឹងវាមានកម្រាលច្រើននិងនៅក្នុងខនេះព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុប្រើប្រាស់កម្រាលដែលធ្វើដោយស្បែកបើធ្វើដោយស្បែកសុទ្ធណាបាទន័យថាអត់លាយនឹងស្អីទេសូម្បីតែនៅក្នុងការមុនដែរក៏ព្រះតមានប្រភេទហ្នឹងព្រះអង្គទ្រង់បានអនុញ្ញាតទាក់ទងអំពីតំណប់ជើងហ្នឹងអញ្ចឹងដែរនឹងតំណប់ជើងធ្វើបានហ្នឹងគឺតំណប់ជើងដែលសុទ្ធណាដោយតែស្បែកសុទ្ធទៅនឹងមិនលាយឡំនឹងទៅដោយនឹងស្បែកដតីផ្សេងបើថាស្បែកខ្លាសុទ្ធនឹងស្បែកសត្វអីហ្នឹងស្បែកសត្វនំសុទ្ធអញ្ចឹងទៅសំបីតែកម្រាលហ្នឹងក៏សុទ្ធអញ្ចឹងដែរវាទាក់ទងអំពីនឹងការតុបតែងទៅវាមានពណ៌ផ្លែកៗឱកាសទីទៀតណាអញ្ចឹងបានព្រះអង្គទ្រង់អនុញ្ញាតពណ៌តែមួយនឹងធ្វើបានដូចជាជីវរអញ្ចឹងជីវរហ្នឹងបើថាចលុទៅចេញពណ៌ក្រហមប្រើពណ៌ក្រហមទៅចលុចេញពណ៌ខ្មៅប្រើពណ៌ខ្មៅទៅបើន័យថាក្រាក់ខ្នោឬក្រាក់ខ្នោណានឹងក៏ប្រើអញ្ចឹងទៅបើចលុចេញជាពណ៌ណាក៏ប្រើពណ៌ហ្នឹងទៅអញ្ចឹងណានៅក្នុងជីវរនេះព្រះអង្គមិនបានអនុញ្ញាតថានឹងជាពណ៌ដែលប្រើបានហ្នឹងនឹងក្រាក់ខ្នោឬថាពណ៌ខ្លឹមខ្នោសុទ្ធនឹងខ្លាញ់ក្តាមសុទ្ធពណ៌នឹងដូចថាពណ៌នឹងក្រហមសុទ្ធហ្នឹងព្រះអង្គអត់បានមេប្រពុតដីកាអញ្ចឹងទេហើយព្រះអង្គក៏បានអនុញ្ញាតអញ្ចឹងដែរនឹងព្រះអង្គទ្រង់សម្ដែងថាបើយកសម្ពុតទៅចលុនៅក្នុងគ្រឿងផ្សំទាំង6ចេញមកជាពណ៌ណាប្រើពណ៌ហ្នឹងទៅពណ៌ហ្នឹងគឺជាពណ៌ដែលសមគួរដោយវិន័យនឹងតែជាលក់បានហ្នឹងដូចជាផ្សំឡើងពីផ្កាឈើពីស្លឹកឈើពីមើមឈើពីសម្បកឈើនិងពីឫសឈើហ្នឹងនិងព្រមទាំងផ្សំនៃឫសមួយហ្នឹងចេញពណ៌អីប្រើពណ៌ហ្នឹងទៅនឹងរហូតដល់ទី6ព្រះអង្គទ្រង់សម្ដែងថាជាសម្ពុតដែលផ្សំឡើងដោយគ្រឿងវត្ថុទាំងឡាយទាំង5ទាំង5ហ្នឹងបើន័យថានឹងច្បល់ចូលគ្នាបុកចូលគ្នាទៅវាទៅជាពណ៌ទី6បើន័យថាជាកម្រិត6ណានឹងជាកម្រិត6ចឹងទៅចេញពណ៌អីយកសម្ពុតទៅចលុចេញពណ៌ហ្នឹងប្រើពណ៌ហ្នឹងទៅព្រះអង្គមិនទ្រង់បានអនុញ្ញាតថាក៏នឹងពណ៌ខ្មៅសុទ្ធក្រហមសុទ្ធលឿងសុទ្ធទេគឺអត់ចឹងទេណានឹងដោយនឹងមានការពោលលើកឡើងថាទោះទៅពណ៌យ៉ាងនេះនឹងវាសំគួរអញ្ចឹងទៅពីព្រោះថាវិញ្ញាណយាចានឹងគឺបុរាណបណ្ឌិតយើងឃើញថាពណ៌ក្រាក់ខ្នោហ្នឹងវានឹងសំគួរវាជាពណ៌ដែលសៅមកមិនឆើតឆាយដូចជាពណ៌នឹងផ្កាដណ្ដូងពណ៌ក្រហមអីជាដើមអីហ្នឹងអញ្ចឹងទៅនឹងក៏យកពណ៌ហ្នឹងវាសំគួរសំគួរដល់នឹងបព្វជិតនឹងដែលជាអ្នកមិនត្រេកអរចំពោះនឹងពណ៌សម្បុរជាដើមក្តីចឹងទៅទៀតដល់តាមវត្តខ្លះហ្នឹងក៏នឹងភិក្ខុសាមណេរក៏មានការពេញចិត្តប្រើពណ៌ក្រហមក៏ប្រើទៅចឹងណានឹងវត្តខ្លះហ្នឹងក៏ប្រើពណ៌នឹងក្រាក់ខ្នោពណ៌នឹងខ្លាញ់ក្តាមពណ៌ឈាមជ្រូកហ្នឹងក៏ប្រើចឹងទៅទៀតនឹងសម្ដេចព្រះសង្ឃរាជសង្ឃនាយកទៀតមួយថ្ងៃហ្នឹងគឺព្រះអង្គទ្រង់ប្រើនៅពណ៌ខ្លឹមខ្នោដែលលោកព្រះអង្គហ្នឹងគឺព្រះអង្គប្រើពណ៌អញ្ចឹងជាប្រចាំនឹងរបស់ព្រះអង្គអញ្ចឹងទៅនឹងឲ្យដល់ចំណុចទី5ទៀតដែលទាក់ទងពីសំណួររបស់សាវណៈហ្នឹងលោកបានសួរថានៅក្នុងដែនអវន្ត័យជនបទហ្នឹងឥឡូវនេះមនុស្សទាំងឡាយគេប្រគេនចីវរដើម្បីពួកភិក្ខុនៅក្រៅសីមាយើងនឹងប្រគេនចីវរនេះដើម្បីភិក្ខុឈ្មោះនេះភិក្ខុទាំងនោះ
មកហើយក៏ប្រាប់ថានៃអាវុសោពួកមនុស្សឈ្មោះនេះបានប្រគេនចីវរចំពោះលោកពួកវិខទាំងអស់នោះក៏មានសេចក្តីរង្គិះមិនត្រេកអរដោយគិតថាកុំឲ្យមាននិស្សកិដល់យើងនិស្សកិយៈណាហើយនោះសូមឲ្យព្រះអង្គហ្នឹងទ្រង់គួរប្រាប់នៅរបៀបបដិបត្តិចំពោះនឹងចីវរហ្នឹងទៅព្រះអង្គសម្ដែងថានឹងមនាលវិខទាំងឡាយតថាគតអនុញ្ញាតឲ្យវិខទាំងឡាយត្រេកអរនឹងចំពោះចីវរមិនទាន់បានមកដល់ដៃណាមិនទាន់បាននឹងមកដល់ដៃដល់រោណាចីវរនោះវិខនោះមិនទាន់ត្រូវរាប់តាមកំណត់ថ្ងៃទេនឹងបានន័យថាទាក់ទងអំពីចីវរដែលវិកັບហ្នឹងណាបើវិខនោះបានទទួលនៅចីវរគឺអាចទុកដាក់បានត្រឹមតែ10ថ្ងៃទេប៉ុន្តែបើថាមិនទាន់ទទួលបាននឹងចីវរទេមិនរាប់ថាការកំណត់ថ្ងៃនឹងដល់នៅនិស្សកិយៈនោះទេណាគឺមិនមែនយ៉ាងដូចនេះទេហ្នឹងគឺព្រះរាមាព្រះអង្គទ្រង់បានអនុញ្ញាតទាំងចំពោះខទី5នឹងដែលសោណៈនឹងបានសួរទៀតគឺព្រះរាមាព្រះអង្គមាននឹងការឆ្លើយនៅសំណួរនឹងដែលតាក់ទងអំពីនឹងព្រះសោណៈដែលបាននឹងសាកសួរទៀតដែលតាក់ទងនៅក្នុងក្រុងនឹងអុជេនីណាដែលមានការនឹងខ្វះខាតខ្លះមានការបរិបូរខ្លាំងចឹងទៅទៀតនឹងហើយនឹងតាក់ទងអំពីព្រះកិច្ចចាយនដ្ឋាវិញទៀតដែលបាននឹងផ្ដាំផ្ញើនឹងចំពោះនឹងសោណៈទៀតដោយក្រាបទូលនឹងសួរសុខទុក្ខព្រះដ៏មានពភៈនឹងហើយព្រះសោណៈនឹងក៏បានទៅគួងសម្រាប់នៅឯនឹងកុនធាវ័នន័យថាព្រៃសម្បូរដោយក្លិនហ្នឹងទៀតនៅក្បែរទីក្រុងមិធុរានឹងនៅក្នុងពេលនោះដែរទៀតកណ្ដរាយណៈព្រាមក៏បានចូលទៅរកព្រះថេរៈទៀតហើយក៏បានពោលថាលោកម្ចាស់កាយចាយណៈខ្ញុំប្រកាសណាបានលើមកថាលោកម្ចាស់កាយចាយណៈមិនសំពះមិនក្រោបទទួលព្រាមចាស់ជរាមិនឲ្យអាសនៈដល់ព្រាមចាស់ជរាដែលលោកម្ចាស់បានធ្វើហើយយ៉ាងនេះមិនសមគួរឡើយគឺព្រាមនឹងបានចូលមកសួរណាទៅព្រះកាចាយណៈនឹងលោកបាននឹងឆ្លើយតបថានៃព្រាមមនុស្សចាស់ឬក្មេងនៅក្នុងធម៌វិន័យនេះអរហន្តសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានសម្ដែងទុកថាសូម្បីតែមនុស្សចាស់ដល់រាបរហូតទៅដល់នឹងអាយុមានប្រមាណ80ឬ100ឆ្នាំក៏ដោយនឹងប្រសិនបើនៅបរិភោគកាមដេកនៅក្នុងកាមជាអ្នកក្តៅក្រហល់ក្រហាយដោយកាមជាអ្នកមាននៅកាមវិតាកៈនឹងពោលគឺសេចក្តីត្រេះរែកនៅក្នុងកាមឬក៏ថាកំពុងខ្វល់ខ្វាយស្វែងរកកាមក៏នៅតែរាប់ថាជាមនុស្សក្មេងដល់ពិតមិនរាប់ថាមនុស្សចាស់មនុស្សជរាទេប៉ុន្តែសូម្បីតែមនុស្សនោះទោះជាបីនៅក្មេងក៏ដោយតែមានសក់ខ្មៅស្រិលក៏ដោយនៅក្នុងបឋមវ័យក៏ដោយបើសិនបើមិនបរិភោគកាមមិនដេកនៅក្នុងកាមជាអ្នកមិនក្តៅក្រហល់ក្រហាយនៅក្នុងកាមជាអ្នកមិនមាននៅកាមវិតាកៈមិនខ្វល់ខ្វាយស្វែងរកនៅកាមក៏រាប់ថាជាមនុស្សចាស់ជរានៅក្នុងធម្មវិន័យលោកសម្ដែងដល់ព្រាមហ្នឹងទេនឹងព្រាមនឹងបានមកសួរព្រះកច្ចាយណៈទាក់ទងអំពីនឹងព្រះកច្ចាយណៈមិនក៏កោបទទួលមិនក្រានអាសនៈចំពោះមនុស្សចាស់នឹងអញ្ចឹងលោកក៏បានសម្ដែងអញ្ចឹងទៅបើថាសិននៅបរិភោគកាមទេទោះបីជាមានអាយុ80រហូតដល់100ក៏រាប់ថាជាមនុស្សនៅក្មេងអញ្ចឹងព្រះថេរៈទាំងឡាយក៏មិនអាចទទួលក្រានអាសនៈឲ្យបានដែរហើយយើងឥឡូវហ្នឹងប្រព្រឹត្តទៅផ្ទុយនៅក្នុងធម្មវិន័យហ្នឹងនឹងសំបីតែមានមួយចំនួនយើងបានឃើញនៅក្នុងបច្ចុប្បន្នហ្នឹងទៅបានឃើញហើយនឹងប្រសងហ្នឹងឃើញញាតិញោមពុទ្ធបរិស័ទទៅលេងផ្ទះមកលេងកុដិមកលេងកុដិមកលេងវត្តអីអញ្ចឹងទៅក៏បាននឹងក្រាលអាសនៈនឹងឲ្យក្រាលទៅទាលក្រាលសុទ្ធតែព្រមដួសទឹកដួសអីនឹងជូនទៅទាលហ្នឹងឃើញដែរនឹងនេះបានឈ្មោះថា
ជាbộ nô để nơi khmênh bật mến để xong là từ nâng bịa là bác bẹt cách trai cho nặng lục bố nữa thì nâng thả bảo thà chỉ nhẹ của bẹt xoay như rộp nâng cam đi nâng nông cam miên cam mà bị ta cãi chỉ đau cái đây có họ thay dùng bùa cam cái đấy là bộ côn nó nâng ban bố hai nâng nông thoa mẹ vì nấy có rọt tha chia mà nụ khmênh đài nha cứ có bây giờ nè tụi tôi nơi nè cầu tụi tôi nơi mà nuôi cha chở ría nè nè chỉ nè tây o được nông cam đê cam được nông cam nè nè anh chẳng phải cái cha vậy nè thay lúc sầm tay nè giang đi nó cứ trong nè lớp tụm cam từ đó thom mẹ vị này vì có thay được nông thom mẹ vị này này bây giờ mình một thế để vào ông trong ban sầm tay hai vì họ xong từng nay mình ai cầu tụi tôi nơi bò để sát nâng cô cứ bột bò để sát nhiệt nhôm nâng một ba sọ ba sẽ ca bán thế vì không nào cao tụt tú rồi mình trở bạc tục cọp nâng bàn tay dương ở lời nâng nè mình ban vô thô a vị đây nâng là chỉ thông nè ní mình bên trong này dây hàng tầm ó đấy tên cứ môi chụp nôn tôi hiện tại mình ban nâng vô thô vị đây chỉ thông nâng tới cổ nâng bậc bậc từ được nông lô cờ thô thế nè bậc bậc từ được nông lô cờ thô nâng tiền phòng bay chỉ làm cái đây chân tới nâng rổ hô từ đó miền ca điểm trong chặt chay mình lọ tiền nâng tôi chia vào mang thay buồn chẳng nhà miền ca nâng bằng ho từ ruột nâng lục rùa kẹo mình đất bút số vuông nâng đại quạt bàn nâng ông coi crab nâng lơ cái tên nâng lơ prom và xong cho nâng lơ đây nâng từ nên men tận tô màu pì nâng lục rùa kẹo rồi có thà và tô từ nâng sang bên này rồi ra và xong tôi nó thế tiền nè cứ trong bên tô từ đó nè đi trong nâng tay mà đó nè đi trong nâng ở bàn nâng cất cu ở bàn mặt chặt lọ anh chẳng thôi ở áo nơi và xong cứ chia xong còn rót nâng này nâng mình bàn lực bằng càng lực cầm càng từ thòm mì cha nó anh chẳng nâng mình men khôi mua khôi kết tỷ vô nâng trăm tài nâng bảo bột ở xa xa nâng phần năng thế thêm cây mua được bao lục ru ở kia nâng kết tình niêm cây tỷ vô nâng rồi bao xăm cả rót nâng cổ rồi mình nâng áp áo tới xa xa rồi bao chữ nâng rồi mình on thoi tới ở xa tại nè riêng trong nâng anh cũng bật tới lực nông lô của thua tiền phòng bày nâng nâng anh chẳng bảo cô đây một lần tới được nông lô của thua tiếng vòng bay nên xong bay tay cái plong cho đo tầng hai này để pa nâng từ tích nâng có rồi mình cầm ra đây nâng xong bay tại cái đo tầng hai tên nâng mệt chui tự nâng trong nâng có rồi mình cầm ra để đấy nè để một lần được nông lô của thua tiếng vòng bay nâng cứ từ đó nè nâng từ thang được nông cam nè đi được nông cam nâng cái đáy của họ cả hai được nông cam nâng ai nè miền cam nâng bậc bậc từ đây o nâng nông nâng lục thua nâng cứ nè mình chậm rãi thế thiên nâng chân chia bị xây dựng cứ nhẹ đi trong nâng mơ asana dạng nào ở xong cú nè nâng chân kia bật tô tha bật xong được nông bậc bút sa na bù hai ở ban sắc xa thua bị này thế ngọc kia bậc bậc lâu từ liệp đâu để nâng ca trong ban ở tròn sập bát kia bật tô ao chân nó không kia bên bị phục lô nên nâng mình mẹ không kia trong cái phần năng thế nâng chân nè dương ban sạp được nông nâng chụp nói đây nâng bẹt cái chai cho nàng thay để lột po nè nâng cứ vào đó nàng thiên được nông tiệm po rồi bỏ lô có thiên được nâng ưu tiên nữa mà bị ruột nè nâng lột bàn sầm đai nâng tuột bay chiều mận lô nâng cha nâng để chị nè này càng cao thò mẹ vì nấy nâng xong bay từ miền này dùng cha rồi tao nó bay sắp mà rồi năm cả đói bàn tay tray o tray tỏ áo được nông cam nâng cái rọt tha chiều mận lô được mày đỏ đài nè những tì mùi ấy đó tì phi lô xong anh mình chuyện này bà sân chưa mà luôn ở đây nơi mình chay có đau nâng niên sọ mai rồi lông sao có đai phần tay mình tây trọ a đề tram có đai của họ có hai mình miền đời ca mà bị ca các mình khoa khoái được nông ca xoay rộp được ca cam từng lái bộ cô nói rồi mấy rọt thái chia mà nấu chả nè rồi mấy rọt thái chia mà nấu chả hơi nè bây giờ đã từng lái rồi mấy cao từ tù nè cái đấy nè chấm nói nó cứ bờ luôn là tiền dự ban sẽ làm bị luôn là tiền nè anh chắc dự ban sạch xa được nông thôn bị lấy khơi chứ ba là đằng tiện
នឹងរបស់ប្រតិរៈក្តីពេកមានលភិបើអង្គទ្រង់បានសម្ដែងមកក្តីនឹងគឺយ៉ាងសិតតែពាក្យល្អសម្រាប់យើងទូមានសិក្សាប៉ុន្តែតែយើងអត់បានសិក្សាវាអាប់អោតដល់ពុទ្ធសាសនាទេនឹងប្រសងយើងមើលទៅអន់ថយនឹងវាឥឡូវនឹងឃើញថានឹងអ្នកធំគណៈប្រតិភូទៅនឹងប្រសងមិនក្រោបទទួលមិនហាហោមអមដំណើរទេគេថាយើងនឹងអត់មាននឹងសេចក្តីគោរពចំពោះគេទៅទៀតទេណាតាមពិតទៅគេមិនចង់បាននៅសេចក្តីនឹងការគោរពការអែហោមដំណើរអំពីប្រសងទេប៉ុន្តែអ្នករៀបចំនឹងតែចង់បានមុខមាត់ណាចង់បានមុខមាត់ចង់បានលៀបសក្ការៈនឹងវាធ្វើឲ្យខូចគេទាំងអស់នឹងខ្លួនឯងនឹងខូចតែម្នាក់ឯងនឹងមិនព្រមទេបបួលគេឲ្យខូចនឹងទាំងអស់នឹងឲ្យអន្តរាយនឹងគេមើលងាយនៅពុទ្ធសាសនាទៅទីទៅឃើញទេនឹងសាសនាដទៃគេមើលងាយគេមាក់ងាយនឹងគេថានឹងឲ្យស្ដីបន្ទោសច្រើនយើងកានពុទ្ធសាសនាមមតមខ្ជាប់ជួនជាងគេប៉ុន្តែប្រព្រឹត្តទៅមិនល្អគេរមែងស្ដីបន្ទោសអញ្ចឹងណានោះគឺចង់លើកតាមខ្លះទៀតតទៅសង្គមអញ្ចឹងទៅណាអញ្ចឹងតទៅអំពីរឿងរបស់ព្រះកាចាយណាថានឹងវិញយើងកើតដែលណាព្រះកាចាយណាថាលោកតបនឹងទៅតទៅអំពីនឹងមនុស្សចាស់និងមនុស្សក្មេងតែជាអ្នកត្រេកមនុស្សចាស់នឹងត្រេកអរនៅក្នុងកាមមនុស្សក្មេងមិនត្រេកអរនៅក្នុងកាមនឹងនឹងកម្មដរាយណៈព្រាមនឹងបានក្រោកឡើងដណ្ដប់នៅសម្ពុតនឹងឈៀងស្មាមកខាងទៀតបានក្រាបបង្គំឬបូលគឺថ្វាយបង្គំព្រះធរៈនឹងហើយក៏បានពោលថាលោកម្ចាស់ជាមនុស្សចាស់ចំណែកខ្ញុំណាជាមនុស្សដែលមានអាយុច្រើនក៏ពិតមែនប៉ុន្តែខ្ញុំនឹងជាអ្នកប្រាថ្នានៅក្នុងកាមដូច្នេះហើយខ្ញុំក៏នៅតែជាមនុស្សក្មេងចំណែកឯព្រះធរៈនឹងបញ្ជូនទៅប្រមាណនឹង30ឆ្នាំណាជាអ្នកឆ្លាតជ្រាបនៅក្នុងធម្មវិន័យមិនត្រេកត្រអាលមិនក្តៅក្រហល់ក្រហាយនិងមិនប្រព្រឹត្តស្វែងរកនៅកាមព្រះធរៈព្រះអង្គគឺជាមនុស្សចាស់នៅក្នុងធម្មវិន័យចំណែកខ្ញុំគឺជាមនុស្សក្មេងអញ្ចឹងចាប់តាំងពីថ្ងៃនោះមកទៀតព្រាហ្មណ៍នឹងក៏បាននឹងសូមព្រះកាចាយណៈនឹងតាំងខ្លួនថាសូមលោកម្ចាស់នឹងចាំលើខ្ញុំព្រះអង្គថាជាឧបាសកបាននៅបរតនត្រ័យស្មើដោយជីវិតចាប់តាំងអំពីថ្ងៃនេះទៅទៀតអញ្ចឹងគឺព្រះថេរៈនឹងលោកបានសម្ដែងនៅពធនឹងដើម្បីឲ្យកើតនៅសេចក្តីជ្រះថ្លាដល់ព្រាហ្មណ៍ណានេះព្រោះគឺកើតមកអំពីផលដែលព្រះកាចាយណៈថានឹងលោកបាននឹងធ្វើឲ្យមកដល់ល្អនឹងដោយលោកបានសន្សំនឹងអភិនិហាបារមីនឹងព្រមទាំងបាននឹងជាអ្នកឆ្លាតជ្រាបនៅក្នុងធម៌នៅក្នុងវិន័យទៀតនឹងដើម្បីឲ្យនឹងបរិស័ទទាំងឡាយជាពិសេសមាននឹងកាន់ដយារាយណៈព្រាហ្មណ៍ជាដើមក្តីហ្នឹងលោកមាននៅសេចក្តីជ្រះថ្លាចំពោះព្រះថេរៈនឹងណារឿងរ៉ាវទាំងអស់នេះទៀតគឺដូចជាណាព្រះកាចាយណៈលោកជាអ្នកសង្គ្រោះនៅមនុស្សទាំងឡាយដ៏ច្រើនផងដែរទៀតអញ្ចឹងបន្ទាប់អំពីណាលោកបានណានៅក្នុងណាក្រុងណាមេតុរានឹងបានសម្ដែងនៅពធដល់បរិស័ទជាច្រើននឹងមានកាន់ដៈរាយណៈព្រាហ្មណ៍ជាដើមនឹងចប់នឹងណាព្រះធរៈនឹងក៏លោកបាននិមន្តទៅកាន់ណានៅក្នុងនគរមួយទៀតណានៅក្នុងទីក្បែរនគរទៀតជាស្រ័យនឹងទីក្បែរនគរនឹងឈ្មោះថាកម្មករៈកដនគរទៀតគឺស្ថិតនៅក្នុងអវន្តិជនបទនឹងដែរទីនៅក្នុងពេលនោះដែលទីមានពុមនុស្សនិងពលគឺពុមាននុអានេះថាមាននុហ្នឹងគឺចង់សម្ដៅទៅដល់នឹងពុមនុស្សកំឡោះជាច្រើនមានដែលជាណាកូនសិស្សរបស់លោហិច្ចព្រាហ្មណ៍នឹងដែលបានដើរទៅរកអូសហ្នឹងក៏នឹងបាននាំគ្នាចូលទៅកាន់អរញ្ញកតគឺកតព្រៃរបស់ព្រះកាចាយណៈហ្នឹងហើយព្រះកាចាយណៈហ្នឹងគឺអ្នកលោកគង់នៅក្នុងកតទាំងដែរទៀតនឹងអញ្ចឹងទៅហ្នឹងក៏បាននាំគ្នាចូលទៅក្នុងបរិវេណកតរបស់ព្រះធរៈហ្នឹងហើយក៏នឹងដើរណាជុំវិញទៅរត់លេងទៅមនុស្សគ្នារត់លេងស្រែកទៅអង្កងសំឡេងក្នុងអ៊ូអទៅណាទៅនៅក្នុងពេលនោះមិនត្រឹមតែសំឡេងទាំងបានពោលថាសាមណៈតកោទាំងនេះមានពូជបំបោថ្នាក់
ថោកទាបជាពួកដែលកើតអំពីជើងរបស់ព្រំណាអញ្ចឹងពួកកូនសិស្សរបស់លោហិតព្រាហ្មណ៍ហ្នឹងដែលរត់លេងកលង្កុតរបស់នឹងកាចាយណៈហ្នឹងដែលមានការពោលយ៉ាងនឹងសាមណៈតងោមានពូជនឹងអំបោថោកទាបនឹងជាពួកដែលកើតអំពីរោមជើងអំពីជើងរបស់ព្រំមានពូជយ៉ាងហ្នឹងនៅក្នុងគណៈពេលនោះដែរដែលព្រះកាយណៈនោះបានស្ដាប់សំឡេងណាបានតាមសំឡេងនៅពពុនិងអន្តេវាស័ក្តិណារបស់លោហិតព្រាហ្មណ៍នឹងបានពោលយ៉ាងនេះអញ្ចឹងទៅលោកក៏បានចេញពីកត់មកនឹងហើយក៏បានពោលជាមួយពួកមានលោកថាណែមានលោកទាំងឡាយពួកអ្នកកំពូលសំឡេងលោឡាអ្វីនឹងចាំអាត្មានឹងពោលធัวឲ្យនឹងពពុអ្នកនឹងស្ដាប់អញ្ចឹងទៅព្រះតេរៈហ្នឹងក៏លោកមានដីកានឹងយ៉ាងនេះចំពោះពួកមានលោកទាំងអស់នោះនិងពួកមានលោកហ្នឹងក៏បាននៅស្ងៀមចឹងដែរទៅនឹងបាននៅស្ងៀមហ្នឹងក៏ណាលោកបានសម្ដែងនៅពធហ្នឹងថាព្រាហ្មណ៍ពុណារមែងរលឹកនៅធម៌របស់ព្រាហ្មណ៍ពីបុរាណបានព្រាហ្មណ៍ទាំងនោះជាអ្នកខ្ពង់ខ្ពស់បំផុតដោយសិលព្រាហ្មណ៍ទាំងឡាយពីបុរាណដែលសង្រួមនៅក្នុងទ្វារបានគ្រប់គ្រងល្អហើយនឹងអាចគ្របសង្កត់នៅសេចក្តីក្រោធនឹងដែលកើតឡើងបានព្រាហ្មណ៍ពុណារលឹកនៅធម៌របស់ពួកព្រាហ្មណ៍ពីបុរាណបានព្រាហ្មណ៍ទាំងនោះជាអ្នកប្រព្រឹត្តនៅក្នុងធម៌និងប្រព្រឹត្តនៅក្នុងឈាននឹងលោកសម្ដែងតទៅទៀតហ្នឹងថាពួកព្រាហ្មណ៍ណាលះធម៌ខនេះចោលហើយជាអ្នកនឹងសង្វឹងទៅដោយកោតថាដែលមានអាជ្ញានៅក្នុងខ្លួនច្រើនជាអ្នកប្រព្រឹត្តខុសចំពោះសត្វទាំងឡាយព្រាហ្មណ៍នោះជាអ្នកមានភ័យជាប់តាមខ្លួននេះហើយអញ្ចឹងពេលដែលនឹងព្រះធេរៈលោកបានសម្ដែងមកប្រមាណប៉ុណ្ណេះព្រមទាំងលោកបានសម្ដែងបញ្ជាក់ទៅទីថាការសមាធិនៅវត្តទាំងពួងនឹងបានដល់ការមិនបរិភោគនឹងការដេកនៅលើបន្លានឹងការនឹងចុះត្រាំនៅក្នុងទឹកការមិនគ្រប់គ្រងនៅទ្វារទាំងអស់នោះដែលជាការដែលគ្មានផលនោះទេប្រៀបដូចជានឹងបរោះដែលដេកលក់ហើយមាននៅការសុបិនតែនឹងគឺព្រះធេរៈព្រះអង្គទ្រង់សម្ដែងអញ្ចឹងទេណាពោលទៅដល់ពពុព្រាហ្មណ៍នឹងដែលមានការប្រព្រឹត្តយ៉ាងហ្នឹងណាដែលខុសអំពីសាសនានៃព្រះសម្មាសម្ពុទ្ធជាម្ចាស់គឺព្រះធេរៈនឹងលោកបានសម្ដែងថាដូចជាបុរសដែលដេកណាដែលដេកហើយមានការសុបិនអញ្ចឹងទៅលោកពោលទៅទៀតថាការដែលយើងបានពោលសរសើរនៅបរិខាភ័ណ្ឌៈទាំងនោះដែលមានស្បែកខ្លានិងព្រមទាំងកញ្ចក់ចេតានិងការសន្សំនៅរបស់មិនស្អាតជាមូលមានធ្មេញនិងដែលមុនជាដើមក្តីសីលបតៈក្តីដែលថាជាតបៈនិងការបោកបញ្ឆោតឈើច្រត់ដែលកោងងនិងការបោះព្រំទឹកដោយការពោលថាជាចំណេះដឹងរបស់ពួកព្រាហ្មណ៍ណាទាំងនេះជាការបំពេញដើម្បីអាមិសតែប៉ុណ្ណោះហើយក៏ស្ថិតនៅក្នុងអំណាចនៃពពុព្រាហ្មណ៍ណាព្រះធេរៈលោកពូលអញ្ចឹងណាដល់ទៅព្រះធេរៈលោកពូលទៅទៀតថាចំណែកឯពួកបុរាណណាណាជាអ្នកមានចិត្តតាំងមាំល្អមានចិត្តផរផង់ជាអ្នកមានចិត្តមិនខួរខើចំពោះសត្វទាំងឡាយការធ្វើយ៉ាងនេះជាដំណើរទៅកាន់ព្រហ្មលោកពួកមានអនុទាំងអស់ទេបានស្ដាប់នៅថេរវិជារបស់ព្រះកាចាយណៈថាហើយនឹងកើតនៅការចង្អៀតចង្អល់ទេព្រមទាំងមិនពេញចិត្តចំពោះព្រះថេរៈនឹងទើបក៏បានណានាំគ្នាចូលទៅដល់ទីលំនៅរបស់អាចារ្យរបស់ខ្លួននឹងគឺលោហិតព្រាហ្មណ៍ហ្នឹងហើយក៏បានពោលជាមួយនឹងអាចារ្យរបស់ខ្លួនថាបបិទ្ធអាចារ្យដ៏ចម្រើនសូមលោកអាចារ្យនឹងជ្រាបចុះព្រះកាចាយណៈនឹងពោលបញ្ឆិតបញ្ឈៀងបញ្ឈឺចិត្តចំទាស់នឹងមុនរបស់ព្រាហ្មណ៍ទាំងឡាយនឹងអញ្ចឹងនៅក្នុងពេលដែលមាននប់មកនឹងបានពោលយ៉ាងនឹងហើយនឹងលោហិតព្រាហ្មណ៍ក៏កើតការចង្អៀតចង្អល់ចិត្តនឹងផងដែរនឹងថាទាំងមិនពេញចិត្តចំពោះនឹងថេរវិជារបស់ព្រះថេរៈនឹងប៉ុន្តែនៅក្នុងពេលនោះគេក៏បានគិតថានឹងការដែលយើងជេរតេះឌីលព្រះថេរៈរូបនេះពីព្រោះជឿស្ដាប់ពាក្យសម្ដីរបស់មាននុបទាំងនេះនឹងដូចជាមិនសមគួរនោះឡើយនឹងប៉ុន្តែទោះបីយ៉ាងណាយើងនឹងចូលទៅរកព្រះថេរៈនឹងសួរមើលនឹងថាតើវាជាការល្អឬក៏មិនល្អនឹងអញ្ចឹងលោហិតព្រាហ្មណ៍បានគិតដូច្នេះហើយបាននាំមាននុប
nâng và man chỉ trao là rùm nâng châu từ cuốn bếp cả cha và nạ mà đòn tiệp nâng châu từ đó lụng nữ tiến nâng của bạn là say cho cha cho môi nâng bếp thì ra tiến bạn quỳ là được nông ti ở xong cu nâng hơi của bạn su bếp thì ra nâng thà nâng lục mà cha cả cha và nạ đòi chùm ra phụ miệng nục đại chữ côn sơ rõ bò nhóm này để đảo một rồi cổ nâng cứ sắp tay chia côn sơ rõ bò kiểu thọ bạn trôi một tí ni ai được thế bếp thì ra nâng lục bạn sao thá thọp mơ chẳng tới nâng lô hay chợ priêm những bạn đằng nâng có bạn xù nâng thả lục với cha cả cha dần này lục thọ bạn và sai cho trái chỉ mùi nâng miền lục này đại được thì nâng thả mát thọ bạn và sai cả chẳng tới nâng lô hay cũng có xù thì thả lục với cha thọ và sai ca cho trái chùm pua miền lục từng ọc này dạng là đây nâng từ bệ thế ra nâng lục bàn phù về dùa thay ạc má và sai cha ca cho cha chỉ mùi nâng miền lục nâng thà phụ priềm na rồi về rồi lực nữ thua rồi bỏ priềm bị bộ đàn bá priềm phụ nốt chỉ niệm phù quốc bóng phót đòi sao nâng và nâng chỉ làm trong tư cả tuổi giờ nít chia đầm ná từ cánh prong ở lốt này priềm ạc má nâng ban và sai ca cho cha chỉ mùi nâng phụ miền lục tầng on nâng cứ giang nâng ai từ lúc hay cho priềm ban sạp tiệm tình dùa rồi bỏ bệ thế ra nâng có bạn xu từ tiền ta lục mà chắc cả cha giờ nạ đo chùm ra đại lục phù thà nét đại mình ban cục cột thuê đòi miền hai phần man năm này bộ cô từ một hai chữ nét miền thuê là mình ban cục cột lúc các bạn đang sầm đai tình vua tha này priếm bộ cô khai được trong lục đi khơi như lục đòi này lư sầm lấy đòi thì chị thùng khăn đòi chừng móc đằng ruột đòi ở ta pua tới được phao ta kẹt đòi cai đằng thoa mì ram đòi chặt hai rồi mang phình chất được nông ruột sầm lấy khăn ruột sụp hoa phao ta kẹt đằng thoa mì ram đã chỉ tì phình chất chỉ nhẹ miên chỉ nhẹ mình miên nơi sập tệ tàng mom đằng mình ở vang cà phê nâng tem mình đằng ba nơi chạy tao bị mót nâng phanh nhau bị mót đời vật đôi ổng này để ai có so và thua đôi liệu mùa từng on nó hai ca la hai lực trong chất tay bộ của từng on nó một hai chuyện nhẹ mình bán cục cơm nơi thủy nhận lô hay chợ priếm bây đây quật bàn đạp hơi nó quật của bàn phô tha lúc mà chả cái cha vậy này xảy đây để lúc bàn phô bộ cua đây mình bán cục cơm thuê cua ở cha na mình plot miên từ bàn xu từ tiền thả cho bộ cua đây cục cơm thuê lọ nó miên đi nè giang na đây tới lúc mà chả nâng thế đã lúc các bạn sớm nay thì tha nâng bị khóc được nó thom mẹ vì này bạn khơi như lúc đòi nâng phê lưu sớm lấy đòi thì chị thùng khăn đòi cho mong đăng ruột đòi đàn buồn trời phao tạp biệt đòi cái đăng thom mìa rộp đòi chân hơi chị nẹ bằng trây o đi đi chụp bùa ru sớm lên khăn ruột sớm phao tạp biệt đăng thom mìa rộp đài cua bàn ná bình chất nụ tê nè bạn ấy tham mình bình chất nè hỏi chuyện nè miền sẽ tệ tăng mom nâng đăng cho bạn nở chê tao bị mót vô cực cá ruôi cha đòi chất và nha bị mót cá ruôi cha đòi và nha nâng tam sự đây vật được này hai ạc của so ở thua từng lai rồi mấy mình chố rồi mấy mình crop sừng cóp nơi bộ cuồng nụ bàn tê dạng này hai một tháng chuyện nhẹ cục chrome nơi khuya từng lai bàn nè anh chắc được không tê đại lô hay chợ priềm tiền đồng bàn sẽ đạp hỏi cô sợ sao priềm thì đã thả bộ phần lúc mà cha đo chùm ra lúc mà cha bàn cô đo bộ cô đai chuyện nè cục chrome thuê này cô ấy o cha nè mình flop nên thia rất là bằng lúc mà cha chạy cho bạn nè đòi ở đây có bò thì ai priềm đôi chia bộ cô đồng nga rồi bò đài cạp rồi có tham bao rồi bò đài bắt rồi có thà đôi chia bộ cô để bàn trôi phần tiếp trôi phần tiếp được nông tin của ngân ao mà nốt tiền lại nâng ai ai 30 khơi nửa rụt bàn bỏ vật lục mà cha ca cha cho nạt đo chùm ra trong vật cả rồi nè xôm đo nơi phải đồ miền đột hiện nốt trộm tiền vật hoa nâng và xong chia xa rồi nè chia ti vẫn chia ti rồi lật đòi smile chỉ vật rồi bọc trong chào tăng ở vị ngày này tự nè chân cơn thể về thế ra nâng cứ lúc bàn sụp đan phần dưa đó mà nốt chỉ ra đến hai tờ thua nâng lúc bàn phần dưa nâng a tì bài mọc bọc bài chẳng đi hơi từ bàn nâng miền nâng ca nâng cha lao ông pi bận ta này phục vụ priềm tương lai đây chỉ nè dual kho nâng chẳng đã lô hay chợ priềm nâng cổ nâng bàn nâng đào nâng tập phốt tập thua nâng và xong chỉ ti vâng chỉ ti rồi lật prom tiếng được nông cả nạ pe nụ đá thiên đã
ពោលគឺនឹងលោហិតព្រាមនឹងគឺបានសូមឲ្យពោលគឺសូមនិមន្តតែព្រះកាចាយណៈនឹងទៅកាន់តកូលរបស់ខ្លួនទៅនឹងចឹងទៅនឹងក៏ព្រះកាចាយណៈទៅនឹងបានចូលទៅកាន់លោហិតចិត្តកោនឹងដូចជានឹងលោកម្ចាស់នឹងចូលនឹងជាឧបាសកជាឧបាសកនឹងគឺចង់បញ្ជាក់ចេះតែនឹងពេលដែលកាចាយណៈនឹងទៅលោកបានទៅកាន់នឹងតកោរបស់លោហិតព្រាមនឹងគឺចង់បញ្ជាក់ថាលោហិតព្រាមនេះបានថ្វាយខ្លួនជាឧបាសកទៅនឹងបានជាឧបាសកព្រមទាំងតកូលទាំងឡាយទាំងនៅក្នុងកម្មករកដនគរនឹងសុទ្ធតែជាអ្នកបានថ្វាយខ្លួនជាឧបាសកទាំងអស់នឹងព្រមទាំងនឹងពួកមនុស្សម្នាជាច្រើននឹងថែមទាំងនឹងពពុមាននប់កំឡោះដែលថាជាអន្តេវិសករបស់លោហិតព្រាមនឹងក៏បានចូលមកថ្វាយបង្គំព្រះថេរៈនឹងដែរនឹងក្រាបទូលសូមឲ្យព្រះរមីនពុភៈព្រមទាំងពធព្រមទាំងប្រសងនឹងឯងជាទីពឹងជាទីរលឹកព្រមទាំងជាអ្នកនឹងសូមឲ្យព្រះកាចាយណាថែនឹងតាំងនៅនឹងព្រមទាំងឲ្យជាអ្នកស្ថិតនៅដើម្បីញ៉ាំងនៅប្រយោជន៍ទាំងឡាយឲ្យចម្រើនពោលគឺប្រយោជន៍ដែលមានស្ថិតនៅក្នុងសេចក្តីសុខនិងនៅក្នុងបច្ចុប្បន្នជាដើមក្តីពោលគឺនឹងការនឹងបានជាប្រយោជន៍ទៅដល់បរៈលោកក្តីហៅថាសម្បារាយិកប្រយោជន៍នឹងជាដើមក្តីទាំងនេះនឹងគឺបានប្រកបកើតឡើងទានដល់នឹងពួកមនុស្សម្នាជាច្រើននៅក្នុងកម្មកម្មករកដនគរនឹងគឺមានមនុស្សជាច្រើនមានជ្រះថ្លានៅក្នុងគុណនៃបរតនត្រ័យនឹងបានថ្វាយខ្លួនជាឧបាសកឧបាសិកាជាច្រើននឹងគឺដោយថានឹងព្រះថេរៈនឹងលោកជាអ្នកមានថ្វីមាត់ឆ្លាតឆ្លៀងហើយនឹងឆ្លាតឆ្លៀងជើងទៅញ៉ាំងលើបរិស័ទទាំងឡាយនឹងឲ្យត្រេកអរបានអញ្ចឹងបានថានឹងធម៌ដែលព្រះដ៏មានពុទ្ធនឹងព្រះអង្គទ្រង់បានសម្ដែងដល់ពពុភិក្ខុទាំងឡាយហ្នឹងថាកាលណាបើនឹងយើងបានចូលទៅកម្មតកូលហើយញ៉ាំងនៅបរិស័ទទាំងឡាយហ្នឹងឲ្យជ្រះថ្លាគាត់បីញ៉ាំងនៅបរិស័ទទាំងអស់នោះឲ្យជ្រះថ្លារឹតតែខ្លាំងឡើងនឹងបានន័យថាពេលដែលបរិស័ទហ្នឹងជ្រះថ្លាហើយកុំធ្វើឲ្យបរិស័ទទាំងអស់នោះធ្លាក់នៅសទ្ធានឹងបាត់បង់នៅសទ្ធានឹងគឺថាឲ្យគេរឹងរឹតតែជ្រះថ្លាឡើងអ្នកដែលមិនទាន់ជ្រះថ្លាសូមឲ្យនឹងជ្រះថ្លាអ្នកដែលជ្រះថ្លាហើយសូមឲ្យជ្រះថ្លារឹងរឹតតែខ្លាំងឡើងនឹងគឺនឹងពេលលំមានភាពហ្នឹងព្រះអង្គទ្រង់សម្ដែងលើធម៌ដល់បរិស័ទដើម្បីឲ្យជ្រះថ្លាយ៉ាងហ្នឹងគឺតាមសំគួរនឹងដល់សត្វទាំងឡាយដែលគួរបដៅដែលគួរទូមានបានណាទេនឹងសូម្បីតែលោហិតព្រាមនឹងកណ្ដរាយណៈព្រាមអីជាដើមក្តីហ្នឹងមិនទាន់ជ្រះថ្លាពេលដែលព្រះកាចាយណៈលោកសម្ដែងនៅពធនឹងជ្រះថ្លាជាច្រើនគ្នានឹងច្រើនគ្នាមែនតែនៅក្នុងអុជេលកោក្តីនៅក្នុងនឹងអវន្ត័យជនបទជាដើមក្តីហ្នឹងគឺឃើញថាមានបរិស័ទហ្នឹងគឺរឹងរឹតតែជ្រះថ្លាច្រើនឡើងណានឹងគឺអត់បាត់បង់នៅបរិស័ទនោះទេនឹងគឺដោយអំណាចនៃលោកនឹងជាអ្នកមាននៅនឹងការសម្ដែងនៅពធពោលគឺថ្មីមាត់នឹងអាចជំគារីនៅសេចក្តីនៅក្នុងនៃពធហ្នឹងឲ្យជ្រះថ្លាឲ្យបរិស័ទនឹងឯងត្រេកអរនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងបាននឹងចង្ការសម្ដែងនៅពធនឹងមាននឹងប្រមាណមានប៉ុណ្ណេះនឹងក៏នឹងសំខាន់ទៅអព្យាស្រ័យអ្វីអត់ទោះនឹងសូមរងចាំស្ដាប់នៅខ្សែអាប់ទីលេខ114ជាបន្តទៀតដែលស្ថិតនៅក្នុងរឿងរបស់ព្រះកាយណាថែភេទទី3ជាបន្តទៀតទាំងក៏សូមខន្តីអភ័យទោសនឹងពីសំណាក់កណាគុណចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងសូមប្រគេនបុណ្យនិងជូនបុណ្យនឹងដល់ព្រះគុណម្ចាស់ព្រមទាំងកណាគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទសូមត្រេកអរអនុមោទនាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា